ក្រមព្រហ្មទណ្ឌមាតិកាទី3ទោសជំពូកទី4វិធានការនៅក្នុងករណីបទល្មើសត្រួតគ្នាផ្នែកទី1និងផ្នែកទី2ផ្នែកទី1វិធានទូទៅមាត្រា136បទល្មើសត្រួតគ្នាមានបទល្មើសត្រួតគ្នាកើតឡើងកាលបើបទល្មើសមួយត្រូវបានប្រព្រឹត្តដោយបុគ្គលម្នាក់មុនពេលដែលបុគ្គលនេះត្រូវបានផ្តន្ទាទោសជាស្ថាពរចំពោះបទល្មើសមួយផ្សេងទៀតមាត្រា137ការចោទប្រកាន់តែមួយកាលបើនៅក្នុងពេលចោទប្រកាន់តែមួយជនជាប់ចោទត្រូវបានគេរកឃើញថាមានពិរុទ្ធពីបទល្មើសច្រើនទោសនីមួយៗអាចត្រូវប្រកាសឡើងប៉ុន្តែកាលបើទោសត្រូវទទួលមានច្រើនហើយមានប្រភេទដូចគ្នាតុលាការត្រូវប្រកាសទោសតែមួយនៃប្រភេទនេះនៅក្នុងព្រំដែននៃអតិបរមាស្របច្បាប់ដែលខ្ពស់ជាងគេទោសនីមួយៗដែលប្រកាសត្រូវចាត់ទុកថាជាទោសរួមចំពោះបទល្មើសដែលត្រួតគ្នានៅក្នុងព្រំដែននៃអតិបរមាស្របច្បាប់អនុវត្តទៅលើបទល្មើសនីមួយមាត្រា138ការចោទប្រកាន់ដាច់ពីគ្នានៅក្នុងពេលចោទប្រកាន់ដាច់ពីគ្នាកាលបើជនជាប់ចោទត្រូវបានរកឃើញថាមានពិរុទ្ធពីបទល្មើសច្រើនទោសដែលត្រូវប្រកាសត្រូវអនុវត្តត្រួតគ្នានៅក្នុងព្រំដែននៃអតិបរមាស្របច្បាប់ដែលខ្ពស់ជាងគេប៉ុន្តែតុលាការចុងក្រោយដែលត្រូវសម្រេចអាចប្រកាសឲ្យអនុវត្តទោសស្រូបបញ្ចូលគ្នាទាំងមូលឬមួយផ្នែកនៃទោសដែលមានប្រភេទដូចគ្នាដើម្បីអនុវត្តមាត្រានេះនៅក្នុងករណីទោសដែលច្បាប់កំណត់ជាទោសដាក់ពន្ធនាគារអស់មួយជីវិតអតិបរមាស្របច្បាប់ដែលខ្ពស់ជាងគេត្រូវបានកំណត់ដាក់ពន្ធនាគារត្រឹម30ឆ្នាំប្រសិនបើជនជាប់ចោទមិនទាន់ត្រូវបានផ្តន្ទាទោសដាក់ពន្ធនាគារអស់មួយជីវិតទេការព្យួរទោសទាំងមូលឬមួយផ្នែកនៃទោសដែលប្រកាសចំពោះបទល្មើសដែលត្រួតគ្នានេះមិនអាចជាឧបសគ្គដល់ការអនុវត្តទោសនៃប្រភេទដូចគ្នាដែលគ្មានការព្យួរទោសទេផ្នែកទី